អ្នកសេដ្ឋកិច្ចនិងអ្នកសិក្សាសង្គមថៃរំពឹងជ័យជំនះបៃដិនបានប្រយោជន៍ដល់ថៃតែបារម្ភអាស៊ានប៉ះទង្គិចចិនអ្នកតាមដានសង្គមថៃមើលឃើញនឹងថ្លែងថាជ័យជំនះលោកបៃដិននៅក្នុងការបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកនឹងមានឥទ្ធិពលវិជ្ជមានច្រើនមកដល់ប្រទេសថៃតែអាស៊ានត្រូវលែងលោកតុល្យភាពអំណាចក្រុមអ្នកសេដ្ឋកិច្ចបានកត់សម្គាល់ពីភាពតានតឹងអាមេរិកចុងក្រោយជាមួយនឹងចិននិងអាចប្រែពីថាក្ត
ក្រុមប្រឹក្សាដឹកជញ្ជូនថៃវិសិទ្ធលំលួឆាបានថ្លែងថានៅពេលដែលលោកបៃដិនបន្តការិយាល័យពីលោកត្រាំសង្គ្រាមពាណិជ្ជកម្មរវាងអាមេរិកនិងចិនបានធូរបន្ថយដោយសារជាតាំងពីមានលក្ខណៈចង់ចាប់ផ្ដើមជជែកដោះស្រាយគ្នាពីភាពខុសគ្នាទំនាស់របស់ពួកគេ លោកបានតតថាតម្លៃផលិតផលធ្វើនៅអាមេរិកនិងកើនឡើងព្រោះលោកបៃដិនសន្យាឲ្យថានឹងបង្កើនប្រាក់ឈ្នួលអបអរមាដល់កម្មករអាមេរិកដោយលោកនឹងបង្កើនការយកពន្ធពីក្រុមអ្នកមាននិងមុខជំនួញធំៗជាមួយគ្នានេះដែរប្រធាននៃសភាពាណិជ្ជកម្មថៃកលិនសារ៉ាស៊ីនថ្លែងថាបៃដិនដែលគ្រប់គ្រងអាមេរិកគឺថាថៃនឹងទទួលបានប្រយោជន៍ក្នុងនាមជាអ្នកពាណិជ្ជករសេរីរបស់ពិភពលោកដោយលោកថាអាមេរិកនឹងផ្សារភ្ជាប់ឡើងវិញនៅកិច
ចារកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីជាមួយនឹងអាមេរិកឡើងវិញលោកបានថ្លែងនេះថាថៃត្រូវតែបង្ហាញឲ្យច្បាស់លាស់នូវចំហរបស់ខ្លួនលើបញ្ហាដែលមានសារៈសំខាន់រួមផ្សំជាមួយនឹងសហភាពដើម្បីការពាររុក្ខជាតិគ្រប់ប្រភេទថ្មថ្មីដែលថៃជាជាថាវានឹងជាអត្តពលដល់សមត្ថភាពរបស់ព្រះរាជាណាចក្រនេះក្នុងការទទួលបានអាជ្ញាប័ណ្ណនាំចេញរុក្ខជាតិបុរាណដែលនឹងជួយដល់វិស័យសុខាភិបាលនិងសង្គមគិច្ចរបស់ថៃកញ្ញាប៉ាត់តាំងទីពីប៉ាត់ពុងដែលជាអគ្គនាយកក្រុមហ៊ុនថៃដ៏ធំមួយបានប្រាប់បានក៏ផុសផងដែរថាBiden នឹងពង្រឹងចំណងពាណិជ្ជកម្មជាមួយថៃចូលរួមឡើងវិញជាមួយនឹង CPTPP ធ្វើឲ្យប្លុកពាណិជ្ជកម្មសេរីកាន់តែរីកធំធាត់លោកក៏មានសុតិធនិយមថាបើសិនជាថៃចូលរួមវិញជាមួយនឹង CPTPP នៅខែសីហាថៃនឹងរក្សាប្រយោជន៍បានតែគួររំលឹកថាការពីខែតុលាកន្លងទៅរដ្ឋការរបស់លោកដូណាល់ត្រាំបានប្រកាសថាអាមេរិកនឹងជួប្រព័ន្ធអនុគ្រោះពន្ធលើការនាំចូលទំនិញពីថៃក្នុងតម្លៃជាង1000លានដុល្លារសហរដ្ឋអាមេរិកហើយការជួប្រព័ន្ធអនុគ្រោះពន្ធនោះនឹងចាប់ចូលទៅរមៀននៅខែធ្នូឆ្នាំ2020ការព្យួរប្រព័ន្ធអនុគ្រោះពន្ធចំពោះថៃគឺក្រុមហេតផលថាថៃមិនគ្រប់សិទ្ធិពលករដែលរួមមានជាសិទ្ធិសេរីភាពរបស់ពលករនៅក្នុងការបង្កើតសមាគមសហជីពសិទ្ធិផ្សេងផ្សេងដំណើរការចរចាជាលក្ខណៈសមរភាពតទល់ជាមួយនឹងនយោជកអាមេរិកតែងតែបញ្ជាក់ថាការគ្រប់សិទ្ធិពលករគឺជាផ្នែកមួយនៃលក្ខខណ្ឌទទួលបានការអនុគ្រោះពន្ធពីអាមេរិកហើយថាអាមេរិកធ្លាប់បានលើកកង្វល់នេះមកជជែកជាមួយនឹងរដ្ឋាភិបាលថៃអស់រយៈពេល6ឆ្នាំហើយតែគ្មានដំណោះស្រាយអ្វីឡើយទៅធ្វើឲ្យអាមេរិកសម្រេចព្យួរប្រព័ន្ធអនុគ្រោះពន្ធនៅពេលនេះក្រៅតែពីអាមេរិកថៃក៏ធ្លាប់ត្រូវបានរិះគន់ច្រើនណាស់ទាក់ទងជាមួយនឹងការរំលោភសិទ្ធិពលករជាពិសេសគឺក្នុងវិស័យនេសាទហើយកន្លងមកសហភាពអឺរ៉ុបក៏ធ្លាប់បានធ្វើការព្រមានចម្លើយការផងដែរនិងហាមឃាត់ការនាំចូលគ្រឿងសមុទ្រពីប្រទេសថៃប្រសិនបើរដ្ឋាភិបាលក្រុងបាងកកបានដោះស្រាយបញ្ហាអស់ទាំងនេះជាពិសេសគឺទាក់ទងជាមួយនឹងការចោទប្រកាន់ពីការប្រើប្រាស់កម្លាំងពលកម្មដោយទេសកលនឹងការនេសាទដោយខុសច្បាប់យោងតាមតួលេខផ្លូវការរបស់ការិយាល័យពាណិជ្ជកម្មក្រៅប្រទេសរបស់អាមេរិកពីឆ្នាំ2018ថៃនាំចេញទំនិញទៅអាមេរិកក្នុងទំហំជាទឹកប្រាក់រហូតដល់ទៅ 31.9 ពាន់លានដុល្លារក៏ប៉ុន្តែនាំចូលទំនិញពីអាមេរិកវិញបានត្រឹមតែ 12.6 ពាន់លានដុល្លារតែប៉ុណ្ណោះដែលគេមើលឃើញថាជាងជាងពាណិជ្ជកម្មត្រូវផ្ទៀងយ៉ាងខ្លាំងទៅខាងថៃរហូតដល់ទៅ 19.3 ពាន់លានដុល្លារថៃក៏ទំនងធ្វើឲ្យអាមេរិកមិនសប្បាយចិត្តផងដែរលើការហាមឃាត់លែងឲ្យប្រើប្រាស់ថ្នាំសម្រាប់សត្វល្អិតអាមេរិកមួយចំនួននៅក្នុងវិស័យកសិកម្មរបស់ថៃរដ្ឋមន្ត្រីសុខាភិបាលនិងរដ្ឋមន្ត្រីកសិកម្មថៃគឺបានរិះគន់ចំចំទៅលើអាមេរិកថាគិតតែពីផលប្រយោជន៍ខាងពាណិជ្ជកម្មមិនគិតសុខភាពរបស់ប្រជាជនគួរឲ្យដឹងថាគណៈរដ្ឋមន្ត្រីថៃបានអនុម័តជាផ្លូវការលើការហាមប្រើថ្នាំសម្រាប់សត្វល្អិតរបស់អាមេរិកនៅថ្ងៃទី22តុលាឆ្នាំ2019គឺក្រោយ3ថ្ងៃដែលអាមេរិកសម្រាប់ចិត្តថានឹងធ្វើការព្យួរប្រព័ន្ធអនុគ្រោះពន្ធលើប្រទេសថៃយ៉ាងណាក៏ដោយចុះនៅក្នុងចំណោមប្រមុខរដ្ឋថាភិបាលជាច្រើនប្រទេសដែលបានអបអរសាទរលោក Biden នៅក្នុងនោះគេក៏ឃើញមានសារពីនាយករដ្ឋមន្ត្រីលោកប្រយុទ្ធដែលបតកររອບសាណែរបស់ថៃកំពុងតែទាមទារទម្លាក់លោកពីអំណាចសាររបស់លោកប្រយុទ្ធគឺមានអត្ថន័យថាក្នុងនាមជារដ្ឋភិបាលនៃប្រជាជននៃព្រះរាជាណាចក្រថៃខ្ញុំបួងសួងសូមឲ្យអ្នកជោគជ័យគ្រប់កិច្ចការខ្ញុំរំពឹងនឹងធ្វើការជិតស្និទ្ធជាមួយនឹងរដ្ឋបាលរបស់អ្នកនិងអ្នកដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការរបស់យើងគ្រប់កម្រិត
ពេលនេះគេពំបាច់បានដឹងថាជោគវាសនារបស់លោកប្រយុទ្ធជានាយករដ្ឋមន្ត្រីព្រះរាជាណាចក្រថៃបានយូរប៉ុណ្ណានោះទេខណៈក៏គេពុំទាន់ដឹងថាលោក Biden នឹងក្លាយជាប្រធានាធិបតីសហរដ្ឋអាមេរិកជាផ្លូវការឬយ៉ាងណាដោយសារតែការបង្អាក់ដោយបណ្ដឹងរបស់លោក Trump ករណីការបោះឆ្នោតអាមេរិកអាចនឹងមានភាពលួចបន្លំពេលនេះនៅរាជធានីបាងកករៀងរាល់ថ្ងៃចុងសប្តាហ៍បាតុករសេរីនិយមបានពូនប្រដំគ្នានៅទីតាំងចរាចរណ៍ធំៗសួនប្រជាធិបតេយ្យមុខព្រះបរមរាជវាំងដើម្បីធ្វើការទៀមទាត់នៅបំណងរបស់ពួកគេដែលប្រព្រឹត្តឡើងជា3ខែមកហើយបាតុករទាំងនោះទៀមទាត់ឲ្យស្ថាប័នមានអំណាចធ្វើការវិសោធនកម្មរដ្ឋធម្មនុញ្ញកាត់បន្ថយអំណាចព្រះមហាក្សត្របញ្ចប់ការធ្វើទុកបុកម្នេញឲ្យលោកប្រយុទ្ធត្រូវចុះចេញពីតំណែងលោកប្រយុទ្ធធ្លាប់ប្រកាសថាលោកនឹងមិនរត់ចោលការងារនោះទេខណៈលោកបានយកឈ្នះបាតុករមួយលើកហើយដែលមិនចោះចេញពីតំណែងនៅពេលដែលបាតុករបានដាក់អង្គសានុវិធរុកលោកឲ្យចោះចេញពីតំណែងក្នុងរយៈពេលតែ3ថ្ងៃឥឡូវនេះបាតុករបានបន្តដាក់ញត្តិជូនទៅកាន់ព្រះបរមរាជវាំងជាមួយនឹងសារលិខិតទៅព្រះករណាដោយមានព្រះរាជបន្ទូលថាស្រឡាញ់ប្រជាជនថៃដូចគ្នាស្មើគ្នាបាតុករថៃក្រៅតែពីធ្វើការបញ្យលទៅកាន់ព្រះមហាក្សត្រក៏បានជ្រើសរើសច្រកផ្លូវក្នុងការដាក់ញត្តិទម្លាក់លោកប្រយុទ្ធតាមរយៈស្ថាប័នរាជបល្ល័ង្កផងដែរប៉ុន្តែអររយៈពេល71សប្តាហ៍មកហើយខាងព្រះបរមរាជវាំងមិនទាន់បានផ្តល់ចម្លើយអ្វីមកឲ្យបាតុករវិញនៅឡើយនោះទេបានកក់ប៉ុស្តិ៍ដដែលបានចូលរួមនៅក្នុងវេទិកាដេញដោមួយក្រោមបរិបទនៃការមើលទៅកាន់ចិនបែបថ្មីជាមួយនឹងការប្រជុំរបស់បណ្ដាញព័ត៌មានថៃអ្នកស្រីប្រភីអភិឆាត់សកលជាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយនៃសាកលវិទ្យាល័យស្រីណាខារិនវិរតនិងជាអនុប្រធានសមាគមការសិក្សាអាមេរិកប្រចាំថៃបានថ្លែងថាទំនាក់ទំនងអាមេរិកចិនបានមកដល់ដំណាក់កាលមួយដែលគ្មានផ្លូវថយក្រោយទៅវិញទេបន្ទាប់ពីពួកគេបានជួបរឿងជួមមុខក្នុងរដ្ឋការលោកដូណាល់ត្រាំលោកថា Biden ក៏នឹងតែបន្តធ្វើសង្គ្រាមពាណិជ្ជកម្មជាមួយនឹងចិនយុទ្ធសាស្ត្រ Indo-Pacific តែនៅក្នុងអេរីយ៉ាបាត់មិនក្រៅក្រោតឧទាហរណ៍ថាអាមេរិកទប់ការរិះគន់របស់ចិនដោយការប្រោសប្រាសការបង្រួបបង្រួមសម្ព័ន្ធបិទឲ្យដូចនៅក្នុងសម័យសង្គ្រាមត្រជាក់ឬរដ្ឋការរបស់លោក George H.W. Bush ប្រាភីក៏បានមើលឃើញទៀតថាយុទ្ធនាការទិញទំនិញអាមេរិករបស់លោក Biden គឺជាយុទ្ធនាការដែលយកចេញពីគោលនយោបាយអាមេរិកដំបូងរបស់លោក Donald Trump ហើយតម្លៃប្រជាធិបតេយ្យអាមេរិកនឹងបន្តជាសង្គ្រាមពាណិជ្ជកម្មជាមួយនឹងចិនចុះតើវាមានអ្វីជាផលប៉ះពាល់ដល់ថៃអ្នកស្រីឆ្លើយថាវានឹងប៉ះពាល់ថៃដែលយើងត្រូវតែធានាប្រជាធិបតេយ្យសេរីភាពសិទ្ធិមនុស្សបន្ទាប់ពីអាមេរិកនឹងដកប្រព័ន្ធអនុគ្រោះពន្ធ GSP ពីយើងចាប់ផ្ដើមពីថ្ងៃទី30ធ្នូឆ្នាំ2020ទៅលើទំនិញជាង200មុខនៅក្នុងចំណោមផលិតផល231មុខដែលប្រជុំនឹងការព្យួរប្រព័ន្ធអនុគ្រោះពន្ធគឺមាន147មុខរងផលប៉ះពាល់ពិតប្រាកដដោយផលិតផលទាំងនោះនឹងត្រូវបង់ពន្ធនាំចូលខ្ពស់ជាងមុន 3-4% បើគិតតាមតម្លៃជាទឹកប្រាក់គឺមានតម្លៃ600លានបាតឬក៏ស្មើនឹង20លានដុល្លារសហរដ្ឋអាមេរិកនេះបើតាមរបាយការណ៍របស់ក្រសួងពាណិជ្ជកម្មថៃផលិតផលដែលនឹងត្រូវប៉ះពាល់ពីការព្យួរប្រព័ន្ធអនុគ្រោះពន្ធគឺរួមមានគ្រឿងបន្លាររថយន្តដងវ៉ែនតាជ័រផលិតផលគីមីនិងក្រែពុកជ័រឬកៅស៊ូកាលពីឆ្នាំមុនសហរដ្ឋអាមេរិកក៏បានដកប្រព័ន្ធអនុគ្រោះពន្ធ GSP ទៅលើទំនិញថៃជាង570មុខរួចមកហើយដែរដែលក្នុងនោះមានមុខទំនិញជាង310មុខរងផលប៉ះពាល់ពិតប្រាកដពីការដកប្រព័ន្ធអនុគ្រោះពន្ធនោះអ្នកស្រីប្រភីបានបន្តថាលោក Biden ដែលទទូចឲ្យអាមេរិកនៅតែបន្តដឹកនាំដដែលគឺនឹងយកអាមេរិកចូលមកកាន់អាស៊ានជាថ្មីបន្ទាប់ពីត្រាំបានដើរចេញពីតំបន់នេះហើយចិនប្រាអត្តពលស្រូបទីនខ្លាំងដូចនេះអ្នកស្រីអំពីវនីឲ្យអាស៊ានត្រូវតែប្រន្តបត្តិការគ្នាល្អហើយធ្វើសេចក្តីសម្រេចចិត្តដ៏ត្រឹមត្រូវនៅពេលដែលមហាអំណាចទាំងពីរចូលមកប្រជែងគ្នាសម្រាប់ថៃអ្នកស្រីថានយោបាយបោកបោកតាមខ្យល់អាចប្រើការបានជាមួយគ្នានេះដែរអាមធុងនីរុននាយកប្រន្តបត្តិមជ្ឈមណ្ឌលសិក្សាចិននៅសាកលវិទ្យាល័យចូឡាឡង្កនបានយល់ឃើញថាពាណិជ្ជកម្មអាមេរិកនិងចិនជាលទ្ធផលនៃបញ្ហាប្រកួតប្រជែងបច្ចេកវិទ្យាសន្តិសុខកិច្ចការផ្ទៃក្នុងដូចជាអាស៊ាននិងថៃក៏អាចមានបញ្ហាដែរតែត្រូវតែបង្កើនអនុភាពយុទ្ធសាស្ត្ររួមគ្នាជាមួយនឹងមហាអំណាចអស់ទាំងនោះដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info